ថ្ងៃនេះខ្ញុំចង់មកនិយាយពាក់ព័ន្ធជាមួយនឹងយ៉ាសាកា collagen tripeptide បន្តិចចង់និយាយថាពាក់ព័ន្ធជាមួយនឹងសក់អាបងប្អូនទាំងអស់គ្នានិយាយពីថាបងប្អូនណាខ្លះដូចខ្ញុំពីមុនណាអាកន្លែងនេះឡៃនេះខ្ញុំដាក់រួចបងប្អូនទាំងអស់គ្នាមើលពីមុនឡើងតពេកតែម្ដងវាជ្រុះហើយវាអត់ងាយដោះទេហើយបងប្អូនអាចមើលសក់ខ្ញុំឥឡូវបាននេះបងប្អូនទាំងអស់គ្នាដូចខ្ញុំកាត់សក់សេះចឹងខ្ញុំសូមបញ្ជាក់ថាអត់មានកាត់សក់សេះណាតិចច្រឡំបងប្អូនអើយនិយាយទៅគឺវាដោះសាហាវមែនតែនតែម្ដងនេះកន្លែងហ្នឹងណាពីមុនកន្លែងហ្នឹងបងប្អូនមើលទៅពីមុនវាអត់មានសក់តែម្ដងប៉ុន្តែឥឡូវនេះបងប្អូន និយាយទៅញ៉ាំហើយគឺបានផលប៉ិតប៉ិតតែម្ដងហើយកន្លែងនេះបងប្អូនមើលតើឃើញអីឃើញទេប៉ុន្តែបើវែកបានដឹងថាគឺវាច្រើនមែនតើហ្មងអាសក់ដែលខ្ញុំថតឲ្យបងប្អូនទាំងអស់គ្នាមើលហ្នឹងណានេះគឺវាច្រើនមែនតើតែម្ដងហើយសូម្បីតែនៅខាងក្រោយអីនេះបងប្អូនឃើញទេនេះអាឡៃនេះអីសក់កូនសក់ខ្លីៗដែលវាពីមុនវាអត់ងាយដោះទេកន្លែងហ្នឹងគឺសក់ខ្ញុំវាទៅពេកតែម្ដងមានភ្ញៀវខ្ញុំច្រើនមែនតើដែលគាត់ខ្ញុំប្រាប់គាត់ទៅគាត់ញ៉ាំទៅគាត់បានផលដូចខ្ញុំថា collagen ពេលដែលយើងញ៉ាំចូលក្នុងខ្លួនយើងអត់ងាយដឹងថាតើវាប្រសិទ្ធភាពនៅពេលណាទេញ៉ាំមិនដកបានប្លែកទេអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាញ៉ាំជាមួយនឹងយ៉ាសាកា collagen បងប្អូនទាំងអស់គ្នាសង្កេតមើលកន្លែងហ្នឹងទីមួយបើសិនជាបងប្អូនមានបញ្ហាសក់ជ្រុះសក់ជ្រុះច្រើនហើយអាកន្លែងដូចខ្ញុំនេះវាអត់សូវដោះហាហើយវាតពេកខ្លាំងបងប្អូនមើលកន្លែងហ្នឹងហើយមួយទៀតពាក់ព័ន្ធជាមួយនឹងកញ្ចក់ហើយខ្ញុំសូមបញ្ជាក់អាកញ្ចក់នេះមានតឯងកញ្ចក់ខ្ញុំស៊ីនស៊ីនហ្មងបងប្អូនអាចមើលបានណាកញ្ចក់ស៊ីនកញ្ចក់យើងគឺចាប់ដើមរងមាំជាងមុនអត់ងាយបាក់ហើយកញ្ចក់យើងឡើងកលងហើយឡើងពណ៌កាឈូកតែម្ដងអានេះគឺកញ្ចក់ខ្ញុំស៊ីនស៊ីនតែម្ដងបងប្អូនទាំងអស់គ្នាហ្នឹងហើយហើយសម្រាប់យើងសកា collagen ខ្ញុំសូមបញ្ជាក់បន្តិចហេតុអីបាន collagen នេះគឺវាមានចំណុចពិសេសច្រើនញ៉ាំទៅគឺបានផលលឿនជាង collagen ធម្មតាអញ្ចឹងខ្ញុំសូមបញ្ជាក់ចេះបងប្អូនកម្រិត NG collagen របស់យ៉ាសាកាវារហូតទៅដល់48,000ហើយជាពិសេសវាមិនមែនជាប្រភេទ collagen ធម្មតាទេវាជាប្រភេទ tripeptide ដែលវាមានសមត្ថភាពខ្ពស់ជ្រាបចូលទៅក្នុងកោសិកាស្បែកចូលទៅក្នុងសរសៃឈាមលឿនខ្លាំងតែម្ដងមូលហេតុនេះហើយធ្វើឲ្យបងប្អូនទាំងអស់គ្នាដែលបានសាកញ៉ាំគឺទទួលបានប្រសិទ្ធភាពលឿនអ្វីដែលពិសេសបងប្អូនទាំងអស់គ្នាដែលមានបញ្ហាអឺមុខមុនជាំអាចក្រួយហើយស្បែកស្ងួតអត់មានសំណើមជាពិសេសសក់ជ្រុះច្រើនអីនឹងគេងអត់សូវបានស្កប់ស្កល់បងប្អូនអាចសាកញ៉ាំជាមួយនឹងយ៉ាសាកា collagen tripeptide បានធម្មតាអាយុយើងកាន់តែច្រើន collagen នៅក្នុងខ្លួនគឺកាន់តែបាត់បង់ញ៉ាំបន្ថែមជាមួយ collagen បាននិយាយទៅគឺជំនួយច្រើនមែនតើជាពិសេសស្រីៗយើងដែលមានបញ្ហាមករដូវអត់សូវទៀងទាត់អីហ្នឹងជួយសម្រួលទៅដល់ការមករដូវឲ្យបានទៀងទាត់ហើយកាត់បន្ថយបញ្ហារោគស្ត្រីទៀតបងប្អូនណាអញ្ចឹងបងប្អូនអាចទុកចិត្តបានជាមួយនឹងយ៉ាសាកា collagen គឺជាផលិតផលរបស់ជប៉ុនហើយបងប្អូនអាចមើលជាមួយនឹងការវេចខ្ចប់ស្តង់ដារបានជាមួយនឹងរោងចក្រផលិតវិញចង់បញ្ជាក់ថាគឺខ្នាតធំតែម្ដងនៅក្នុងប្រទេសណាបងប្អូនអរគ្នាអញ្ចឹងគឺញ៉ាំដោយសុវត្ថិភាពខ្លាំងហើយបើនិយាយពីការវេចខ្ចប់ក៏ដូចជារសជាតិអត់ឲ្យបងប្អូនអរគ្នាពិបាកអេ collagen ខ្លះញ៉ាំទៅមានអារម្មណ៍ថាផ្អែមខ្លាំងណាស់ញ៉ាំទៅឡើងគីឡូមួយយ៉ាសាកាខ្ញុំធានាជូនអត់មានជាតិស្ករហើយរសជាតិជូរអែមឆ្ងាញ់តែម្ដងមួយដបនេះសូមបញ្ជាក់ថាអត់មានលាយទឹកទេគឺជាប្រភេទ collagen សុទ្ធណាបងប្អូនអរគ្នាអញ្ចឹងបងប្អូនញ៉ាំអានេះគឺទទួលបានផលប៉ិតប៉ិតអញ្ចឹងបងប្អូនចង់បានស្បែកសភ្លឺថ្លាបាត់មុនបាត់ជាំបាត់អាចក្រួយធ្វើឲ្យការគេលក់ស្រួលបងប្អូនបន្ថែមញ៉ាំជាមួយនឹងយ៉ាសាកា collagen tripeptide នេះបានហើយសូមបញ្ជាក់ថាសម្រាប់យ៉ាសាកា collagen នេះដូចខ្ញុំបញ្ជាក់អញ្ចឹងណាមើលកញ្ចក់ខ្លួនឯងមើលសក់ខ្លួនឯងដែលខូចប្លែកលឿនខ្លាំងតែម្ដងគឺចំណុចអស់ហ្នឹងកញ្ចក់ចាប់ដើមឡើងពណ៌ឈូករឹងមាំនេះគឺចាប់ដើមបញ្ចេញប្រសិទ្ធភាពឲ្យបងប្អូនញ៉ាំតែមួយប្រអប់ដំបូងឯងគឺទទួលបានផលតែម្ដងហើយគឺសុវត្ថិភាពខ្ពស់ខ្លាំងហើយបើបងប្អូនចង់បានស្បែកសស្អាតភ្លឺម៉ត់ឲ្យលងក្នុងជំនួយពីខាងក្រៅបន្ថែមទៀតត្រូវយ៉ាសាកាគឺធានាដល់បានស្បែកសតែម្ដងអរគុណ។